បាទមានក្រាស់មួយទៀតហើយបាទគឺនៅមុខសាលាសកាត់ដដែលបាទស្វាគមន៍មកកាន់ KO Auto បាទបងប្អូនថតឃើញខ្ញុំ live តាក់ទងមួយឡានជប៉ុនបាទឥឡូវនេះខ្ញុំបាទមានក្រាស់មួយទៀតហើយបាទគឺនៅមុខសាលាសកាត់ដដែលអឺនេះគឺ stock របស់ KO Auto បាទតាក់ទងជាមួយនឹងឡានកូរ៉េបាទ Kia Morning បាទមិនថាពណ៌ស2012មិនថាពណ៌ប្រផេះ2013បាទមិនថាពណ៌ដោះគោ2012សិតសឹងជាស្តុកថ្មីយើងរៀបចំហើយហើយមានការពិនិត្យមើលគុណភាពប្រជុំទាំងជើងក្រោមទាំងទឹកថ្នាំទាំងមេក្រិខាងក្នុងក៏ដូចជាគុណភាពទាំងមូលរបស់រថយន្តបាទអញ្ចឹងសម្រាប់ KO Auto យើងមានស្តុកជាច្រើនបាទបងប្អូនដែលមានបំណងចង់រកតម្លៃល្អតម្លៃមានការធានាបាទមកមើលបាននៅ KO Auto ជាពិសេសយើងមានការរៀបចំលម្អិតទៅលើគុណភាពបច្ចេកទេសក៏ដូចជារបស់ឡានមួយជុំតែម្ដងបាទពេលខ្លះយើងមានឃើញឡានកូរ៉េបើនិយាយទៅបងប្អូនតែងតែគិតថាវាមានសភាពរៀងស្ទើរសាច់ដៃអីចឹងណាបាទតែសម្រាប់ K Auto គឺយើងផ្ដោតទៅលើគុណភាពហើយយើងជំរើសរថយន្តដែលវាមានគុណភាពខ្ពស់យកមកជូនបងប្អូនបាទអញ្ចឹងបាទត្រូវការ Kia Morning កុំភ្លេចទាក់ទងមកខាង K Auto លេខទូរស័ព្ទ010 68 1653អរគុណច្រើន។